pocho. Ong, Junumbre, the Ladabong, Poka, Do, Katamakan, the deputy, Samnaka, Pinet, Potang, the Phenom Rung, Son Son Pi, Slah, Son Mui, Chipman Thor, I Nikrong, Kavarish Head, Nay, Katamaka, Samnaka, the Ong Jamre, Ban, come not, for Samnaka, Nutangani, Ku, Urban Thor, set up the Kaikam, Say. ដែលមានហត្ថនាម TC WU100ដែលសាក់សៃរូបនេះអង្គជំរះបានកោះហៅគាត់មកដល់តែខេកម្មម្ដងរួចមកហើយនឹងប៉ុន្តែការកិច្ចដំណើរការសម្ណការមិនបានធ្វើទៅចប់ចុងចប់ដើមដោយមូលហេតុបញ្ហាសុខភាពរបស់ជនជាប់ចោតត្រូវបញ្ជូនទៅពិនិត្យព្យាបាលនៅមន្ទីរពេទ្យនាំឲ្យកិច្ចដំណើរការសម្ណការមានការអាក់ខានហើយថ្ងៃនេះអង្គជំរះកំណត់ បន្តសម្រាប់តែខៃកម្មរកគាត់ចប់លោកដូចភារីលើករៀបការអំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំរះក៏ហើយជឿញ៉ាចូលរួមនៅក្នុងកិច្ចដំណើរការសម្ណការថ្ងៃនេះ សូមគោរពលោកប្រធានសម្រាប់សម្ណការថ្ងៃនេះ គ្រប់ភាគីទាំងអស់នៃរឿងក្តីនេះ មានវត្តមានលើកលែងតែជនជាប់ចោតនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួននៅខាងក្រោមសាលសម្ណការដោយមូលហេតុសុខភាពសាក្សីដែលត្រូវមកផ្ដល់សក្ខីកម្មបន្តថ្ងៃនេះគឺសាក្សីដែលមានរហស្សនាម TC WU100សាក្សីរូបនេះមានវត្តមាននៅបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះ សាក្សីរូបនេះមានមេធាវីប្រឹក្សាឈ្មោះមមរធាហើយសម្រាប់សម្ណការថ្ងៃនេះមិនមានសាក្សីបំរុងនោះទេសូមអរគុណអន្តរជាតិការពិគ្រោះលោកឃឿនសំផន Merci monsieur le président bonjour Mesdames sommes groupe le président bonjour Mesdames, Messieurs les juges, bonjour à toutes les personnes dans la salle. Juste un mot très rapide pour dire qu'au jour d'aujourd'hui, le procès recommence, mais que nous ne disposons toujours pas de la motivation de votre nouvelle décision de dissolution et que nous attendons officiellement, formellement, de dire ici, à la barre, Car nous protestons contre cette situation qui nous oblige à reprendre le procès sans connaître les motivations de votre décision. Je ne sais pas quand est-ce que ces motivations seront rendues. Ce que je sais, c'est que nous devons, équipe de Khieu Samphan, plaider également cette semaine. ក្រុមមេធាវីការពារក្តីខៀវសំផនក៏ត្រូវលើកឡើងពាក់ព័ន្ធទៅនឹងការដោះស្នើសុំដោះលែងលោកខៀវសំផនដោយដាក់នៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដូច្នេះការដែលមិនមានសំអាងហេតុបែបនេះធ្វើឲ្យយើងពិបាកក្នុងការលេសស្វីវងវងសុទ្ធទិញរឿងនេះអនុត្រសំដូច្នេះសូមឲ្យអង្គជំនុំជម្រះបញ្ជាក់ឲ្យបានច្បាស់អំពីសំអាងហេតុដូច្នេះយើងមិនអាចចាប់ដើមសាវនាការឡើងវិញដោយមិនឲ្យភាគីដែលមានវត្ត នៅទីនេះជាពិសេសមេធាវីការពារក្តីហើយនិងភាគីផ្សេងទៀតនោះដែលអាចនឹងទទួលរងនៅជាស្នាក់កម្មបើសិនបើយើងមិនទាន់បានដឹងច្បាស់អំពីរបៀបដែលអង្គជំនុំជម្រះនឹងបន្តសវនាការទៀតទៅនោះដូច្នេះសូមឲ្យអង្គជំនុំជម្រះបញ្ជាក់ឲ្យបានច្បាស់អំពីសំអាងហេតុនៃសេចក្តីសម្រេចសូមជួយដំណាងថាបញ្ញាអន្តរជាតិ Merci, bonjour Monsieur le Président, bonjour Messieurs les juges, bonjour à tous ici présents. Je ne voudrais pas vraiment répondre à ce que la défense de Khieu Samphan a dit, mais nous voudrions demander une clarification avant de pouvoir continuer l'interrogatoire du témoin concernant les paragraphes
Le témoin, supposons que c'est par exemple les mêmes. Mais peut-être pour la clarification de toutes les parties pour quelles sont les limites de ce processus.
ដោយផ្ទាល់មាត់រួចហើយគឺអង្គជំរះបានសម្រេចដំកល់នៅសក្តីសម្រេចបំបែកកិច្ចដំណើរការនីតិវិធីសម្រាប់ធ្វើសកម្មភាពនៅដំណាក់ការដំបូងនេះរបស់ខ្លួននៅដដដែលគឺសំណុំរឿងសូនសូនពីស្លាក់សូនមួយហើយសូមបញ្ជាក់បន្ថែមគឺបូករួមថែមនិងអង្ហេតទីកន្លែងសម្រាប់ទួលពូជ្រៃដូច្នេះនៅមិនដាអង្ហេតដែលអង្គជំរះកំណត់ជូនភាគីរួចហើយនៅក្នុងឧបសម្ព័ន្ធភ្ជាប់ជាមួយនោះគឺរក្សាទុកដដដែលនៅក្នុងកិច្ចពិភាក្សាដេញដោ
ដូច្នេះនៅពេលនេះយើងរក្សាការសម្រេចរបស់យើងដូច្នេះដដែលយើងគិតថាទំនងមិនប៉ះពាល់អ្វីទីឬកិច្ចពិភាក្សាដេញដោលនៅពេលនេះហើយដែលឡែកបញ្ហានៃសេចក្តីសម្រេចបំពេញកិច្ចដំណើរការនីតិវិធីថ្មីដែលកំណត់ជាលេខអក្សរហ្នឹងអង្គជំរះបានជម្រាបជូនលើកមុនដោយហើយថាអង្គជំរះនឹងប្រឹងប្រែងដល់នៅសេចក្តីសម្រេច ជាលេខអក្សរដែលមានធម៌ហេតុពេញលិញគ្រប់គ្រាន់តាមក្តីណែនាំអតុលាការកំពូលក្នុងរយៈពេលពេលវេលាសមស្របឲ្យឆាប់បំផុតតាមដែលអាចធ្វើទៅបានយើងមិនបានអាចកំណត់ថាថ្ងៃស្អែកឬក៏ខានស្អែកបានទេដោយផលប៉ះពាល់នៃកិច្ចដំណើរការនេះហើយអស់លោកលោកស្រីជ្រាបហើយវាមិនមែនតែរឿងតែមួយនៃកិច្ចបំពេញកិច្ចដំណើរការនីតិវិធីនោះទេ បញ្ហានៃការមកគ្មានរបៀបវត្តសម្រាប់បុគ្គលិកជាតិកន្លងមកវាប៉ះពាល់លើផ្នែកកិច្ចការជាច្រើននៅក្នុងនោះផ្នែករបស់ប្រែភាសាក៏ដូចជាស្ទើរតែបាក់ទឹកចិត្តក្នុងការបំពេញការងាររួចទៅហើយទើបតែមានសន្ទុះចាប់ផ្ដើមឡើងវិញគឺទើបតែថ្មីថ្មីនេះទេបន្ទាប់ពីបានទទួលព័ត៌មានអំពីរបៀបវត្តនេះដូច្នេះគឺលទ្ធភាពនេះគឺអង្គជំរះនឹងប្រឹងប្រែងនៃសាធនធាន ដែលមាននោះគឺយើងមានសំត្រពីមុនដោយហើយលទ្ធភាពនេះគឺអាស្រ័យទៅលើបញ្ហាទាំងពីរទាំងលទ្ធភាពនៃការរៀបចំរបស់អង្គជំរះហើយនឹងលទ្ធភាពនៃការបកប្រែភាសាប៉ុន្តែអង្គជំរះគិតថាមិនយូរទេបញ្ហានេះគឺយើងបានវិនិច្ឆ័យរៀបចំច្រើនហើយហើយនៅសល់បញ្ហាមួយចំនួនប៉ុណ្ណោះដែលនឹងបញ្ចប់ហើយជូនអស់លោកហើយបញ្ហាដែលយើងបានសម្រេចផ្ទាល់មាត់នៅក្នុងនេះដើម្បី ជំរុញបកើនល្បឿននៃកិច្ចដំណើរការពិភាក្សាដេញដោលរបស់យើងកុំឲ្យស្ទះពីព្រោះម្នាក់ៗមកគ្រប់ភាគីពាក់ព័ន្ធនៃកិច្ចព្រមព្រៀងក៏ដូចជាសាធារណជនឬក៏ភាគីម្នាក់ៗសិតទៅលើកឡើងអំពីទៀមទីនៃការឆាប់រហ័សណាម្នាក់ៗនិយាយពីឆាប់រហ័សពេលដែលអង្គជំរះរៀបចំការឆាប់រហ័សនោះគឺជួបប្រទះនៅបញ្ហាជាច្រើនក្នុងនាមជាអង្គជំរះហើយជាទំនងលក្ខខណ្ឌមិនដូចភាគីពាក់ព័ន្ធទេ បាទដែលឡែកបញ្ហានេះគឺកញ្ញាមួយទៀតគឺលោកនុនជាដោយសារគាត់មានបញ្ហាសុខភាពហើយគ្រូពេទ្យបានបញ្ជាក់ថាគាត់មានបញ្ហាសុខភាពឈឺចុករួយនៅពេលដែលគាត់អង្គុយយូរហើយនឹងធ្វើឲ្យគាត់អាចវិលមុខបន្តិចបន្តួចដូច្នេះគឺគាត់បានផ្ដល់អំសាសថាឲ្យលោកនុនជា បន្តការចូលរួមនៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយដែលមានលោកគ្រូពេទ្យជួយតាមដានពិនិត្យថែទាំសុខភាពរបស់គាត់ក្នុងឡុងពេលដំណើរការហើយមតិយោបល់នេះគឺស្របជាមួយនឹងមតិយោបល់របស់អ្នកជំនាញចនខំបែលហើយនឹងសេនាផាសែលដែលបានពិនិត្យវាតម្លៃឬបញ្ហាសម្បត្តិចូលរួមសកម្មភាពរបស់គាត់កន្លងមកដូច្នេះគាត់អង្គជំរះអនុញ្ញាតឲ្យលោកនួនជា ចូលរួមនៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយពីបន្ទប់ខាងក្រោមសាលសកម្មភាពនេះនៅក្នុងឡុងពេលដំណើរការសកម្មភាពហើយប្រកបឲ្យផ្នែកស្ទះភ្ជាប់ប្រព័ន្ធស្ទះសម្រាប់ជនជាប់ចោតនួនជាចូលរួមនៅកិច្ចដំណើរការសកម្មភាពពីចម្ងាយមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សី TC WMRO ចូលមកកាន់បន្ទប់សកម្មភាព
អរគុណហើយលោកឈ្មោះឆោមសែពិតប្រកបអរគុណហើយលោកឈ្មោះឆោមសែកាលពីមុនលោកធ្លាប់ត្រូវបានអង្គជំរះក៏ហញ្ជើញលោកឲ្យមកផ្ដល់សក្តិកម្មម្ដងរួចមកហើយប៉ុន្តែទទួលបានតែមួយរយៈពេលប៉ុណ្ណោះក៏មានការអាក់ខានដោយមូលហេតុបញ្ហាសុខភាពរបស់ជនជាប់ចោតតើពិតមែនដែរទេ bà sẽ đặt đôi sâu cho bà កាលពីជាងមួយខែមុននេះលោកត្រូវបានអង្គជំរះក៏អញ្ជើញលោកមកផ្ដល់សក្តិកម្មម្ដងរួចមកហើយប៉ុន្តែដំណើរការនៃការផ្ដល់សក្តិកម្មរបស់លោកនោះធ្វើមិនទាន់បានចប់នៅឡើយទេដោយមូលហេតុផ្សេងៗដែលអង្គជំរះមិនអាចដំណើរការសកម្មភាពបានតើអញ្ចឹងមែនដែរទេ បាទទទួលក៏មិនបានច្បាស់ដែរទេ កាលពីជាងមួយខែមុនតើលោកធ្លាប់បានត្រូវបានអង្គជំរះក៏អញ្ជើញលោកមកអង្គុយកន្លែងនេះដើម្បីផ្ដល់សក្តិកម្មម្ដងរួចហើយពិតមែនដែរទេបាទពិតប្រកបមែនបាទអានេះពេលនេះដោយសារសំណងជាលោកដឹងហើយថាហេតុផលគឺដោយសារមកពីការដែលអង្គជំរះក៏អញ្ជើញលោកមកផ្ដល់សក្តិកម្មកាលពីលើកមុននោះ មិនទាន់បានចប់សពគ្រប់នៅឡើយទេដោយសារអំឡុងពេលនៃការស្ដាប់សក្តិកម្មរបស់លោកគឺជនជាប់ចោតគាត់មានបញ្ហាសុខភាពហើយមិនអាចចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពបានអញ្ចឹងហើយបានជាអង្គជំរះមិនអាចបន្តកិច្ចដំណើរការសកម្មភាពស្ដាប់សក្តិកម្មរបស់លោកបានហើយទើបឥឡូវនេះគឺអង្គជំរះក៏អញ្ជើញលោកមកផ្ដល់សក្តិកម្មបន្តបញ្ចប់នៅផ្នែកដែលលោកបានដឹងណា ហើយមុននឹងផ្ដល់វេទិកាជូនទៅតំណាងសហប្រញ្ញានិងក្រុមមេធាវីនាំមុខតំណាងដើមរងរដ្ឋប្រពៃណីសួរលោកក្នុងនាមប្រធានអង្គជំរះយើងរំធំរំលឹកអំពីសិទ្ធិនិងករណីរបស់ករណីយកិច្ចរបស់លោកក្នុងនាមលោកជាសាក្សីត្រូវផ្ដល់សក្តិកម្មចំពោះមុខអង្គជំនួយជំរះសាលាដំបងដោយតទៅនេះក្នុងនាមជាសាក្សីក្នុងកិច្ចដំណើរការនីតិវិធីសកម្មភាពចំពោះមុខអង្គជំនួយជំរះនេះលោក អាចបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬក៏ការសុំឲ្យលោកធ្វើអំណះអាងណាមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើសក្តិកម្មប្រឆាំងនឹងខ្លួនឯងករណីយកិច្ចក្នុងនាមលោកជាសាក្សីត្រូវតែផ្ដល់សក្តិកម្មក្នុងកិច្ចដំណើរការសកម្មភាពនេះលោកត្រូវឆ្លើយតបទៅនឹងសំណួរដែលទាំងឡាយដែលភាគីឬអង្គជំរះសួរចំពោះលោកលើកលែងតែករណី សិទ្ធិមិនធ្វើតែកម្មប្រឆាំងនឹងខ្លួនឯងលោកជាសាក្សីត្រូវតែឆ្លើយតែការណាដែលពិតដែលលោកបានឃើញបានដឹងបានឮបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិការណ៍នៅហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬចក្រមអង្គជំរះសួរលោកមកនេះគ្រាន់តែជាការរំលឹកទេយើងធ្លាប់បានជម្រាបជូនលោកម្ដងរួចហើយតើលោកយល់អំពីសិទ្ធិនិងករណីយកិច្ចក្នុងនាមជាសាក្សីនេះដែរឬទេ បាទខ្ញុំបាទយល់ទៀត
ជាបន្តអញ្ញាសូមផ្ដល់វិទ្យការជូនទៅតំណាងសហប្រជាជាតិនិងក្រុមមេធាវីនាំមុខតំណាងដើមដឹងរដ្ឋបាលពីនេះហើយអង្គជំរះសូមជម្រាបរំលឹកថាមានពេលវេលាមួយវគ្គនៃកិច្ចដំណើរការពិភាក្សានេះដល់គឺចាប់ពីពេលនេះទៅរហូតដល់ម៉ោង Merci beaucoup, Monsieur le Président. Concernant la répartition du temps, tout d'abord, nous commençons maintenant vers 9h30. Je crois qu'il nous reste environ 1h30. Il a été décidé de conjoint d'accord entre les parties civiles et nous que nous continuerions à poser les questions durant environ 40 minutes et que les parties civiles posent la question durant environ 50 minutes. Monsieur le témoin, la dernière fois, c'était le 11 janvier. Vous aviez répondu déjà à beaucoup de questions. Je demanderais qu'aujourd'hui, vous puissiez continuer à répondre précisément à chacune de vos questions pour contribuer à la manifestation de la vérité. Il y a certaines questions qui peuvent réveiller chez vous des souvenirs douloureux. Nous nous en excusons et nous demandons de faire cet effort pour prendre la chance. Vous nous aviez parlé la dernière fois de votre engagement auprès des rangs révolutionnaires et en particulier dans la division 11, dans la division 14, sous l'autorité de Sault Saint-Rémy. Vous avez notamment évoqué le fait que vous aviez participé à la libération de Phnom Penh, que vous avez été transféré avec votre division 801, du centre vers la zone nord-est vers la fin de l'année 1975 et qu'à partir de fin 1976, vous avez été nommé par Sault Saint-Rémy directeur du centre de communication de Haut-Kansai. Et nous nous étions quittés quand vous aviez notamment affirmé avoir reçu un certain nombre d'aveux qui étaient recueillis à Phnom Penh et qui vous parvenaient par différents moyens dans le cadre de votre travail. J'en viens maintenant à une autre série de questions. Vous avez dit que le chef de la division 801 était Sault Saint-Rémy, alias Tha 05. Est-ce que vous savez si Sault Saint-Rémy était souvent absent de la zone nord-est, et s'il se rendait souvent à Phnom Penh durant ces années? បាទខ្ញុំបាទបានយល់ជំពោះសូសរឿនគាត់កាន់ក្នុងឋានៈកងពលបំបីរយមួយប៉ុន្តែក្រោយរយៈកាលជាចុងឆ្នាំ1978បានទទួលនីតិបណ្ដោះអាសន្ននេះក្នុងឋានៈយុទ្ធភូមិភាគ Merci. Je vais revenir sur la question qui était de savoir si, durant la période où vous étiez le directeur du centre de rééducation de Haut-Kansai, à partir de fin 1976 jusqu'à 1979, est-ce que Sault Saint-Rémy s'absentait souvent de la zone nord-est où présidait la division 801 pour se rendre à Phnom Penh? Monsieur le Président, je suis venu à Phnom Penh pour le faire. Est-ce que vous savez ce qu'il faisait à Phnom Penh lorsqu'il se déplaçait? Est-ce qu'il vous en a parlé? ខ្ញុំបាទនៅខាងក្រោមមិនអាចដឹងរឿងរ៉ាវទេប៉ុន្តែការអនុវត្តពេលគាត់ទៅហើយមកវិញគឺគាត់ផ្សព្វផ្សាយការងារផ្សាយជូនដល់ក្នុងអង្គភាពត្រូវធ្វើអីតាមគម្រោងការតាមផែនការអីផ្សេងៗសពបែបសពយ៉ាងស្របលើសភាពការជាក់ស្ដែងបាទ
Merci, je vais revenir sur ce point. Lorsqu'il était absent, par exemple, à Phnom Penh, est-ce que vous aviez un moyen de communiquer avec Sosaven? Par exemple, est-ce que vous lui faisiez des rapports? Est-ce que vous receviez des instructions de sa part lorsqu'il était à Phnom Penh? Merci. Je vais revenir sur ce point. Vous avez dit, pardon, il y a un instant, qu'il relayait des instructions qu'il recevait à Phnom Penh. Est-ce que chaque fois que Sosaren se rendait à Phnom Penh, est-ce qu'il organisait au retour une réunion pour vous donner justement des directives ou des instructions qu'il avait été communiquées à Phnom Penh par les dirigeants du centre? Phnom Penh, d'accord. Merci. Est-ce que vous pourriez nous donner des détails sur ce plan qui était relayé, donc sur ces informations et instructions que Sosaren vous communiquait de retour de Phnom Penh? Est-ce que vous pourriez nous donner des exemples de sujets dont il vous parlait? Je vous remercie de votre attention. Je vous remercie de votre attention. Je vous remercie de votre attention. ខ្ញុំបាទនឹងចង់ចាំបានជ្រាលជ្រៅវែងឆ្ងាយដែរនេះវាពេលវេលាវាឆ្ងាយមែនទែនណាប៉ុន្តែសភាពការនេះវាមានតែអនុវត្តតាមមេគីគម្រោងការគឺការពារនគរសាងបាទការពារគឺសភាពការព្រំដែនបាទរវាងអដែងជុំវិញតាមព្រំដែននេះខ្សែបន្ទាត់បង តាមព្រំដែនសភាពការរវាងអដែងវៀតណាមហើយនិងកម្ពុជានេះបាទវាមានការប្រស្រ័យតាក់ទងគ្នាហើយនឹងបញ្ហាវាមានជាប់ជាក់ជាពិនរឿងរ៉ាវតាមព្រំដែនខ្លះរាល់ចំណុចដែលត្រូវចាប់អារម្មណ៍ហើយការងារកសាងនេះគឺនៅក្នុងជួរកងទ័ពក៏ត្រូវតែពង្រឹងពរិចការងារដាំដុះសេដ្ឋកិច្ចដោះស្រាយជីវភាពដល់ខ្លួនឯង ទីពឹងខ្លួនឯងផងការពារផងហើយចូលរួមក្នុងបំរើឲ្យប្រជាជនសហគមន៍ជំនួយជាស្មារតីជួយដល់កសិករផងអានោះជាការងារការពារនគរសាងនោះវាជាភារកិច្ចតបកិច្ចធំពីរសម្រាប់អង្គភាពរបស់ខ្លួនអនុវត្តកន្លងទៅឯការងារដែលលេចដែលពាក់ព័ន្ធនៅក្នុងមន្ទីរនេះ មន្ទីរអាសន្នសុខដែលខ្ញុំបាទទទួលខុសត្រូវនេះក៏ត្រូវតែត្រួតពិនិត្យបាទខិតខំបំពាក់បំពន់ហើយពង្រឹងក្នុងសមាជិកដែលមានការពាក់ព័ន្ធនេះឲ្យវាមានការរីកចម្រើនបាទកុំឲ្យវាទៅជាប្រឆាំងបាននេថាកាត់សត្រូវបង្កើនមិត្ត Merci. Dans le cadre des directives concernant la défense de la souveraineté du pays, est-ce que Sosaren vous parlait souvent lors de ce type de réunion? Non seulement des ennemis de l'extérieur, mais des ennemis de l'intérieur. Et que disait-il à propos de ses ennemis de l'intérieur s'il en parlait? Trump trao et kangi yen nung vie kalong mo vie mien. Ai rương khmang khang khnong nung vie mien sathan aphiep ko trao mien vithien aka dai. Khang khnong nung ko yung lược sathan aphiep
ក្នុងរយៈការពេលនោះក៏វាមានចូលនៅក្នុងអង្គភាពច្រើនសាច់រឿងច្រើនដែរក្នុងការបំភ្លេចបំផ្លាញធ្វើសកម្មភាពក៏ប៉ិចក៏ប៉ុកការអីពាក់ព័ន្ធអីផ្សេងៗខាងទស្សនៈវៃប្រហាស្អីផ្សេងៗទៅលើដែលមិនពាក់ព័ន្ធស្របនឹងមាគានេះក៏ឃើញថាវាមានច្រើនសកម្មភាពដែរអានោះក៏មានវិធានការដែរបាទក៏ឡងទៅបាទ Est-ce que vous avez eu l'occasion de tenir des réunions individuelles ou de rencontrer individuellement Sosarun, des réunions qui ne concernaient que le centre de Tokansai? តឡងទៅមានដែរមានត្រង់ថាការងារដែលវាពាក់ព័ន្ធមកក្នុងអង្គភាពរបស់ខ្លួនសំខាន់គាត់បានណែនាំឲ្យស៊ីជ្រៅជ្រៅថែមទៀតបាទពីព្រោះក្នុងអង្គភាពរបស់ខ្លួននោះគឺមានមជ្ឈដ្ឋានខាងក្រៅផ្សេងៗក៏គេវាយប្រហារច្រើនដែរកង 301 Est-ce que Sosarun vous a dit pourquoi il était nécessaire d'obtenir des aveux auprès des détenus de Haut-Kansai? Est-ce que vous avez reçu des instructions de vos supérieurs, en particulier de Sosarun, sur la façon d'obtenir des aveux? ធ្វើឲ្យមានលក្ខណៈនឹងត្រឹមត្រូវបាទມັນអាចប្រើដោយផ្ដាច់ការឬឃើញតែកម្លាំងជាតិរបស់ខ្លួនប៉ះពាល់កម្លាំងអីផ្សេងផ្សេងយើងចិត្តចោតតែខ្មាំងទាំងអស់ធ្វើទៅរុនកម្មសួរបង្ខំអានឹងក៏ឡងទៅក៏អត់មានឲ្យមានទេវិធានការនេះបាទអានេះតាមការជាក់ស្ដែងនេះខ្ញុំបាទនៅទទួលការងារកន្លែងនៅមន្ទីរបឹងកន្សែងនេះ Mr. President, the question in English was never translated. Sorry, we didn't get the question. Je vais peut-être la répéter pour ceux qui ne comprennent pas le français. Je vais peut-être la répéter. Comme ça, Monsieur l'avocat pourra savoir à quoi il a répondu. Je demandais s'il y avait eu des instructions de la part des supérieurs de M. le témoin. Et en particulier de Sosarun sur la façon d'obtenir des aveux. Monsieur le témoin, concernant ces questions, je ne vais pas y revenir, je signalerai simplement que vous avez fourni certaines réponses qui se trouvent dans vos procès-verbaux d'audition E3/405 à la réponse 14 concernant cette façon d'obtenir des aveux lorsque des prisonniers refusaient de parler et dans le deuxième procès-verbal interrogatoire D232/5-0 à la réponse 10.
Un sujet suivant. Monsieur le témoin, vous avez dit en janvier, et vous avez dit également devant les juges d'instruction, que dans votre centre de Kansai, vous n'aviez pas d'autorité pour prendre vous-même des décisions relatives au sort de vos amis. Toutes ces décisions ont été prises et communiquées par ce serveur, aussi bien ce qui concerne la détention, Nous allons maintenant voir quelques exemples du pouvoir de décisionnaire de Sarsarun et éventuellement de ses liens avec le centre du parti. Tout d'abord, je voudrais mentionner le cas d'un certain nombre de Jarai, dont vous n'aviez pas parlé à l'audience du 11 janvier dernier, mais je voudrais citer ce que M. Témoin a dit. Devant les juges d'instruction, à cette femme, M. le Président, je voudrais remettre le procès-verbal d'interrogatoire numéro 1, E3/405, au témoin, et je lui demandais de regarder la réponse numéro 12 qu'il avait donnée à l'époque. J'en profiterai également pour donner les autres procès-verbaux d'interrogatoire avec votre permission, pour qu'il puisse y référer chaque fois que nous citerons un passage de ce procès-verbal. Donc, monsieur l'huissier, c'est la réponse numéro 12 qui se trouve en clair à la page 004-01-30-13 et qui se prolonge sur la page suivante. Voilà, je voudrais citer ce que vous avez dit devant les juges d'instruction, monsieur le témoin. Je cite. C'est vers l'année 1978 que les Khmer Rouges ont arrêté plus de 100 personnes qui étaient des Jarai, se trouvaient à la frontière avec le Vietnam, parce qu'ils ont été mobilisés par les Vietnamiens pour rentrer sur le territoire vietnamien. Lorsque le Vietnam a attaqué le Cambodge, le Vietnam a renvoyé les Jarai à la frontière du Cambodge. Par conséquent, les soldats du front avant la division 801 ont fait des enquêtes pour les arrêter. Et les envoyer au centre de prééducation. C'était ces soldats qui sont arrêtés et qu'ils ont transportés au centre de prééducation par leurs propres moyens. Ils les ont confiés à ce point pendant une nuit seulement. Puis le lendemain, ils les ont emmenés pour les tuer dans des fosses situées dans le périmètre du centre de prééducation durant la nuit. Désormais, les décisions pour cela étaient les ordres du chef de la zone. À ce moment-là, le chef de la zone, M. Serdoukaya, on a discuté avec Ta Sarsarun fin décembre 1978. Je voudrais savoir comment vous avez pu apprendre que les autorités de la zone nord-est avaient discuté de l'exécution des Jarai avec Ta Sarsarun. Qui vous en a parlé ou comment l'avez-vous entendu? តាមការងារដែលខ្ញុំសាររបស់ជំរាបជូនខាងលើនេះវាជាតាមរយៈសាច់ការងាររវាងក្របខណ្ឌការដឹកនាំមិនមែនជាការដឹកដោយការប៉ាន់ប្រមាណទេវាមានក្របខណ្ឌដឹកនាំពីរវាងថ្នាក់ដឹកនាំពីមួយខាងទៅមួយខាងរវាងពីអង្គភាពបម្រើការងារវាទៅតាក់ទងក្នុងទីបញ្ជាការ
Merci. Avant de vous montrer un document officiel concernant ce type d'événement, est-ce que vous vous souvenez si parmi cette centaine de Jarai, est-ce qu'il y avait des femmes ou des jeunes femmes parmi eux? Merci, je vais la reprendre. Monsieur le témoin, vous vous souvenez, parmi ces centaines, vous avez dit qu'il y avait plus de 100 personnes. Est-ce qu'il y avait des femmes ou des jeunes femmes parmi ces personnes? Thank you, Mr. President. ខ្ញុំមិនអាចទទួលបានសំណួរជាភាសាអង់គ្លេសដែរតែខ្ញុំអាចយល់ភាសាបារាំងបានខ្លះតែខ្ញុំសូមជំទាស់ពីជំពូសំណួរនេះដែលថាសំណួរនេះស្ថិតនៅក្រៅវិសាលភាពនៃកម្មតរបស់យើងហើយវាពាក់ព័ន្ធទៅនឹងរចនាសម្ព័ន្ធប៉ុន្តែមិនច្បាស់ថាជនរងគ្រោះណាខ្លះស្ថិតនៅក្នុងសវនាការយើងនេះ Monsieur le Président, je pense qu'il faudrait procéder par ordre d'abord que tout le monde puisse entendre la question en anglais. C'est pas seulement c'est interprété. នឹងដឹងថាតើមានការបកប្រែជាភាសាអង់គ្លេសហើយឬនៅទេចំណុចសំណួរ ដែលបាននិយាយអំពីជនជាតិចារាយដែលត្រូវបានចាប់ខ្លួននិងសម្លាប់ចោលដូច្នេះដើម្បីព្យាយាមចង់ដឹងថាតើជាហេតុការណ៍ដូចគ្នានោះយើងត្រូវតែចោទសួរសំណួរលម្អិតមួយចំនួនដើម្បីទទួលបានព័ត៌មានពីសាក្សីមុននឹងផ្ដល់ឯកសារពាក់ព័ន្ធជូនគាត់ហេតុនេះហើយបានជាខ្ញុំសួរនោះថាតើមានស្ត្រីឬក៏មាននារីក្មេងៗនៅក្នុងចំណោមជនជាតិចារាយនោះដែរឬទេ មកខ្ញុំសូមឆ្លើយតបអ្វីដែលខ្ញុំមិនយល់នោះគឺថាតើវាមានប្រយោជន៍អីនៃការបន្ថែមអង្គហេតុដែលចោទពាក់ព័ន្ធទៅនឹងបញ្ហាស្ត្រីនិងកុមារនោះយើងនិយាយអំពីប្រព័ន្ធទំនាក់ទំនងយើងត្រូវផ្ដោតទៅលើរចនាសម្ព័ន្ធនៃប្រព័ន្ធទំនាក់ទំនងហើយនិងមិនមែនជនរងគ្រោះទាំងឡាយដែលមិនមានភាពចាំបាច់នោះទេ Si je peux juste répondre une seconde. En fait, le document en question, je ne voulais pas en parler tout de suite, mais il s'agit d'un télégramme adressé à Bang, pas un dénommé Vie,
de la zone nord-ouest et donc on retombe là sur le système de communication à propos d'un événement dont parle le témoin. Et donc c'est l'intérêt des questions que je pose, c'est de poser les bases d'une comparaison possible avec un document qui lui montre le système de communication existant au sein des Khmer Rouges entre le centre et la zone nord-est. Dans ce cas-là, il y a un peu de temps et il y a un peu de temps et il y a un peu de temps. បាទដោយសារសំណួរនេះគឺមានការពាក់ព័ន្ធទៅនឹងវិសាលភាពនៃទំនាក់ទំនងដូច្នេះគឺស្ដីជំទាស់របស់មេធាវីការពារក្តីគ្មានប្រសិទ្ធភាពសាក់សីឆ្លើយតបទៅនឹងសំណួរដែលសួរឡើងដោយតំណាងសាស្ត្រញ្ញាអមៃមិញនេះ Monsieur le témoin, donc la question c'est de savoir si parmi les Jarais qui ont été exécutés par les militaires près de votre centre, est-ce qu'il y avait des femmes ou des jeunes femmes ? Monsieur le témoin, donc la question Vous avez dit qu'il y avait plus de 100 personnes de Jarai qui avaient été arrêtées. Est-ce que ça veut dire que c'était un nombre compris entre 100 et 200 personnes? Ou bien est-ce que ça pouvait dire plus que ça encore? Ou bien est-ce que ça pouvait dire plus que ça encore? Merci. Monsieur le Président, je voudrais montrer à monsieur le témoin et faire projeter à l'écran avec votre permission le document E3/240. Il s'agit d'un télégramme du 15 juin 1977 envoyé par vous respectez Bang, copié à Om Bang Noon, Bang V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 on, Bang Kieu, Bureau et Archives. Et pour être tout à fait clair, en attendant que monsieur le témoin le reçoive, c'est le document E3/240. Il y avait un mauvais lien dans Zilab auparavant, mais nous avons corrigé ça cette semaine. Il s'agit donc du document anciennement appelé IS-21.20. Alors, je voudrais simplement lire quelques extraits de ce document. À la première page du télégramme. On peut projeter la première page en khmer. Au point 1, il était ceci. À 9h du matin du 14 juin, et donc c'est 1977, unité de production 801, en poste permanent 507, est allé patrouiller et a arrêté 209 9 jeunes filles aux environs de Au Lac, à 4 km au sud de la route 9. Ce sont en majorité des Jarai, parlant mal le Khmer. On les a envoyés au commandement. En citation, un peu plus loin, un peu plus bas dans le troisième paragraphe, il est dit ceci. À mon avis, ce sont des ennemis externes qui viennent s'enfouir dans notre sol. Ensuite, plus bas encore, au point 2, parmi la liste des mesures de résistance, il est dit
Ensuite, il faut leur tirer fermement les vers du nez pour connaître leur plan concernant ceux qui sont encore dans la forêt et leur liaison. Solliciter des recommandations supplémentaires de l'encart. L'unité de production 801 propose une décision immédiate et définitive. J'attends votre réponse favorable. Fin de citation. Alors, monsieur le témoin, concernant le contenu de ce document, et notamment ces 209 personnes qui avaient été arrêtées dont une majorité de Jaraï et 9 jeunes femmes envoyées au commandement, est-ce que ces informations correspondent au groupe que vous avez accueilli à Okansen, qui a été ensuite exécuté sur place, que, selon ce que vous avez dit, par les militaires qui les avaient arrêtés? ទាហានដែលចាប់ពួកគេហ្នឹងសម្លាប់ចោលតែម្ដងសាក់សៃក៏មកអត់ឆ្លើយតបសូមជួយលោកវិទ្យាការពារក្តីលោកនោះជាមេធាវីកូពេ Prosecutors asking questions about how communication was necessity to highlight the particular excerpts in relation to killings. It's just a way to get into evidence concerning another particular subject. Monsieur le témoin, monsieur le président, j'ai un temps très limité pour poser mes questions. Je ne vois pas en quoi justement l'objection rajoute par rapport à ce qui a déjà été dit auparavant. Vous avez déjà décidé que les questions étaient pertinentes parce qu'elles avaient trait à la communication. Si mon confrère a bien entendu les derniers paragraphes que j'ai lus, ប្រសិនបើពិនិត្យមើលកថាខណ្ឌចុងក្រោយដែលខ្ញុំបានមើលនោះគឺថាមានឈ្មោះដែលរេកមែនដេសិនមតិណែនាំពីមជ្ឈិមហើយដែលលើកអំពីសំណើរបស់8មួយដើម្បីឲ្យមានការសម្រេចភ្លាមៗពាក់ព័ន្ធទៅនឹងជនជាតិចារាយហើយគាត់ចាំនៅសេចក្តីសម្រេចរបស់មជ្ឈិមដូច្នេះនេះហើយជាប្រភេទនៃការតាក់ទងគ្នារវាងតំបន់រវាងភូមិភាគឥសាននិងមជ្ឈិមពាក់ព័ន្ធទៅនឹងសេចក្តីសម្រេចដែលត្រូវធ្វើសេតិវីដាមងពេរទីណងពលិសិន សំណួរនេះគឺពាក់ព័ន្ធសំខាន់ណាស់ទៅនឹងសំណុំរឿងរបស់យើងបាទហើយសេចក្តីជំទាស់របស់មេធាវីការពារក្តីមិនមានប្រសិទ្ធភាពសាក់សៃឆ្លើយតបទៅនឹងសំណួរដែលសួរឡើងដោយតំណាងថាបញ្ញានៅសំណួរចុងក្រោយបាញ់មិញនេះ Monsieur le témoin, je vais la répéter. Est-ce que dans ce document que je vous ai lu, les questions de 209 personnes, dont 9 jeunes filles en majorité des Jaraï envoyées au commandement le 14 juin 1977, est-ce que cela correspond à ce que vous avez vu en tant que témoin de ce groupe qui est arrivé à ក្រុមមនុស្សមួយក្រុមដែលត្រូវបានបញ្ជូនដល់កងពលបំបីមួយដែលលោកបានឆ្លើយចម្លើយនេះរួចមកហើយនៅចំពោះមុខសាកចក្រមសើមគេនោះបាទខ្ញុំបាទទទួលស្គាល់កម្លាំងនឹងវាមកដល់មែនបាទទេប៉ុន្តែរឿង 200 នាក់ជាងនេះមិនពិតប្រាកដទេមកដល់ប្រហែលជា 100 Merci. Dans ce document E3/240, il est dit que la décision immédiate et définitive a été proposé au centre par 801 et par la zone nord-est, mais que des instructions recommandations supplémentaires étaient attendues de l'encart. Est-ce que vous savez, à l'époque, si cette pratique de demander au centre des instructions était fréquente de la division 801? Merci. Dans ce document E3/240, il est dit que la décision immédiate et définitive
បាទអានឹងការងារដឹកនាំវាតែងតែមានការប្រស្រ័យតាក់ទងទេបាទមានការតាក់ទងអត់មានសិទ្ធដឹកនាំអីពីមួយទៅមួយបាននេះវាមានតាមបែបភេទគ្រប់ប្រព័ន្ធតាក់ទងទាំងអស់បាទនេះខ្ញុំបាទជម្រាបជូនប៉ុណ្្នឹងទេ Merci, je vais accélérer. Vous posez quelques questions concernant deux autres personnes de la division 801. Vous avez dit avoir été commandant adjoint de compagnie au sein du régiment 81 de la division 801. Et vous avez dit que ce régiment précis avait été dirigé par Keo Sarun jusqu'à son arrestation en 1977. Est-ce que vous pourriez nous dire, selon vos souvenirs, ខ្ញុំបានជាបានទេថាតើអ្នកណាមកជំនួសកែសរឿននៅក្នុងកងវរៈសនាធម៍81នេះសាក់ថេងបានតន់ឆ្លើយតបសូមជួយលោកមេធាវីជាតិការពីក្តីលោកនួនជាខ្ញុំសូមជំទាស់សំណួររបស់ព្រះញ្ញាសូមព្រះញ្ញា កំសួរសំណួរណាដែលធ្វើឲ្យមានការឆ្លើយរបស់សាស័យដោយការប៉ាន់ស្មានឧទាហរណ៍ដូចមិញនេះសួរទៅមិញនេះថាសាស័យជាអនុកងពលអញ្ចឹងអីគាត់មិនមែនថាអនុកងពលទេហើយម្លេះសូមឲ្យសួរឲ្យច្បាស់ហើយសួរកុំឲ្យមានការឆ្លើយដោយមានការប្រមាណសូមអរគុណ Monsieur le Président, si je peux répondre, il ne s'agit pas d'amener le témoin à présenter ses propres conclusions, mais de lui demander très objectivement s'il savait, puisqu'il a dit que Keo Sarun, en janvier, il en a parlé, il a dit que Sarun avait été arrêté en 1977, que Sarun était un de ses supérieurs au sein du régiment 81, nécessairement, même un subalterne, parmi les officiers, devrait savoir qui dirige un régiment. Donc je demande simplement s'il sait qui a remplacé Keo Sarun à la tête du régiment 81. Et Monsieur le Président, ça fait partie bien sûr des questions sur la structure militaire du régime. បាទស្រីជំទាស់របស់មេធាវីជាតិការពីក្រីលោកនួនជាឬការតាំងសំណួរនេះគ្មានប្រសិទ្ធភាពសាក់សីឆ្លើយតបទៅនឹងសំណួរដែលសួរដោយមេដោយតំណាងថាប្រញ្ញាខ្ញុំបាទជម្រាបជូនក្នុងវិរៈសនាធម៍ 81มาក្នុងកងពល86ក្រោយពីដកអដែងកៅសរឿនទៅវាមានប៉សម្បនបាទបន្តប់ចូលមកគ្រប់ក្រងក្រោយបន្តមកទៀតមានបាទភ្លេចតកូលហើយឈ្មោះហូនគាត់ឡើងបន្តប់មកនៅក្នុង 81 នឹងដដែលបាទខ្ញុំជម្រាបជូនប៉ុណ្្នឹងទេ Merci, Monsieur le témoin. À propos de ce Sam-on ou Om-Sam-on, je voudrais, avec l'autorisation de la Chambre, montrer le témoin et faire afficher un document qui porte le numéro E3/11601/1160. C'est un rapport envoyé par Sun-sen. Et qui concerne ce camarade Sam-on, il est daté du 30 mars 1977.
Monsieur le Président, est-ce que j'ai l'autorisation de lui montrer ce document? Le Président, je ne sais pas si je peux vous montrer ce document. Le Président, je ne sais pas si je peux vous montrer. Merci. Avant de lire, avant de poser des questions, dites-moi sur le contenu de ce document. Sur la cité de deux paragraphes, ce sont les deux premiers. Le premier, et donc cela vient de Rhône, adressé à Homme 89. Il dit ceci, point 1, je sollicite le limogeage d'un certain nombre de cadres du bataillon. En effet, ses camarades agissent en général contrairement à la ligne. Les masses populaires ne croient pas en eux. L'éducation et la rééducation n'ont aucun effet sur eux. Ils ne s'accueillent pas de ce qu'on juge et perspectives d'évolution avec les autres. Je sollicite qu'on limoge les camarades Sam Paul et qu'on l'envoie au bureau de la PAPS. Conformément à la recommandation de l'ANCAR, je sollicite qu'on nomme le camarade Mao en remplacement. Que Homme veuille bien se prononcer sur le camarade Mao. ចំណុចទី1គឺថាតើសាសីនេះអាចពិនិត្យមើលចំណុចចុងក្រោយនៃឯកសារនេះ Le nom de Rhône, il y a aussi une signature qui est Rhône ici. Est-ce qu'il s'agit toujours du Pape Sosa-Rhône dont vous avez déjà parlé ou bien suggéré qu'il y a une Rhône ou qu'il y a une Rhône? ខ្ញុំបាទជម្រាបជូនខ្ញុំសូមជំទាស់សិនបាទបាទឯកសារដែលផ្ដល់ព្រះញ្ញាផ្ដល់ឲ្យទៅសាក់សីខ្ញុំសូមឲ្យព្រះញ្ញាស្នើសួរទៅសាក់សីសិនថាដែលបានទទួលនឹងឃើញលិខិតឯកសារទាំងនេះទេហើយបើសិនជាមិនដែលបានឃើញទេកុំសួរឲ្យសាក់សីនឹងឆ្លើយដោយធ្វើការប៉ាន់ប្រមាណសូមអរគុណ Monsieur le Président, si je peux répondre, je sais que Monsieur le témoin ne semble pas vu ce document, mais je lui ai posé des questions sur le successeur de Kaosarun à la tête du régime de 1981, il a dit Homme Sam Paul. Ici, dans l'extrait que je cite, il est effectivement question d'une fois de plus du camarade Sam Paul. Je voudrais poser des questions justement au témoin pour savoir s'il s'agit bien de la personne qui a déjà été comme Homme Sam Paul de Kaosarun. Tout ça, c'est dans le texte de la forme de la structure militaire et de la communication entre le bureau de la division 801 et le centre de Paris. Donc je demanderai que vous puissiez vous apporter, M. le Président. Je vous remercie, M. le Président. Je vous remercie, M. le Président. Je vous remercie, M. le Président. ไอ้การลิขิตฉลองฉลายนี่คือลิขิตฉลองฉลายฐานะขั้วบ่ตามการสันนิษฐานของข้อมูลท่าสะสมอดมีดังเต้เหตุการณ์ปริญญาเนื้อตัดจะคิดซัวยังทุกการที่เอามีการสมานหรือบ่สะสมนั่งขนมจะพูดมุกตลาการสมกุล
បាទតែខ្ញុំតោះរបស់មេធាវីជាតិកាលពីក្តីលោកនួនជាមិនត្រឹមត្រូវទេមិនមានមូលដ្ឋានត្រឹមត្រូវទេដូច្នេះមិនមានប្រសិទ្ធភាពសាក់សីឆ្លើយតបទៅនឹងសំណួរដែលសួរដោយដំណាងថាប្រញ្ញាចុងក្រោយបែបនេះ ខ្ញុំ បាទ ចង់ ឆ្លើយ លើ សំណួរ នេះ បាន បញ្ជាក់ មិន បាច់ វែង ទេ គ្រាន់ តែ ថា ប៉ោ សំអន នឹង គាត់ បាន ទៅ ទទួល មែន ជា ប្រធាន 8 81 របស់ ប្រាសនា ធំ ហើយ លំដាប់ លំដាប់ តទៅ មក នឹង មាន ឈ្មោះ ម៉ៅ នេះ ទទួល ក្រោយ ខូន អូន បាទ អា នឹង វា ពិត ប៉ុន្តែ ការ សញ្ញេ នេះ ចុះ ហត្ថ លេខា នេះ រឿង នេះ គឺ ណែ 90 រឿង នេះ Merci. Est-ce que vous savez ce qui est arrivé au camarade Sam On à la suite? Merci. Juste au fin de la transcription, Voilà, par manque de temps, Monsieur le Président, je vous remercie. តាមមេធាវីនៅមុខតំណាងដើមនឹងរដ្ឋពលនេះបាទសូមគោរពលោកប្រធានមេធាវីដែលទទួលសិទ្ធិសម្រាប់សួរសាកសីរូបនេះគឺលោកស្រីមេធាវីជាតិវណ្ណលីនិងកញ្ញាមេធាវីបេនីយេសូមលោកប្រធានអនុញ្ញាតសម្រាប់រយៈពេល 50 នាទីដែលនេះសល់នេះសូមអរគុណលោកប្រធានសូមជួយសូមគោរពលោកប្រធាន សូមគោរពលោកលោកស្រីចៅក្រមដែលមានវត្តមាននៅទីនេះហើយនឹងសូមគោរពដល់អង្គសាវនាការទាំងមូលសូមជម្រាបសួរលោកឆោមសែខ្ញុំឈ្មោះជេតវណ្ឌីមេធាវីដើមបណ្ដឹងរដ្ឋបវេនីសូមសាកសួរលោកនៅសំណួរមួយចំនួនដែលកន្លងមកហើយកន្លងមកលោកបានឆ្លើយបំភ្លឺអង្គជំនុំជម្រះនៅចំណុចមួយចំនួនរួចហើយប៉ុន្តែក្នុងពេលនេះខ្ញុំក៏សូមឲ្យលោកជួយបំភ្លឺបន្ថែមនៅចំណុចមួយចំនួនទៀត ដើម្បីជាពលិលដល់អង្គជំនុំជម្រះសំណួររបស់ខ្ញុំគឺផ្អែកជាសំខាន់ទៅលើចម្លើយរបស់លោកនៅមុខចក្រមសិបសួរដែលមានលេខឯកសារ E3/405 ចុះថ្ងៃទី 31 តុលាឆ្នាំ 2009 ឯកសារលេខ D232/50 ចុះថ្ងៃទី 2 ខែវិច្ឆិកាឆ្នាំ 2009 នឹងឯកសារលេខ E3/405 ចុះថ្ងៃទី 8 ខែវិច្ឆិកាឆ្នាំ 2009 ព្រមទាំងឯកសារមួយទៀតដែលមានលេខ D369/8 ចុះថ្ងៃទី 3 ខែមីនាឆ្នាំ 2010 ដែលកន្លងមកសហប្រិយញ្ញាបានផ្ដល់ជូនលោករួចហើយនាងខ្ញុំក៏សូមអនុញ្ញាតផងដែរពីលោកប្រធានក្នុងការបង្ហាញនៅផ្នែកមួយចំនួនដែលខ្ញុំយកនៅក្នុងសំណួររបស់ខ្ញុំ ឥឡូវនេះខ្ញុំសូមបកទៅក្រោយបន្តិចព្រោះថាកន្លងមកគឺថាលោកឆោមសែលោកបានឆ្លើយយ៉ាងច្រើនចំពោះមុខសាប្រិញ្ញាពិសេសគឺក្នុងឋានៈលោកជាប្រធានមន្ត្រីអូកន្សែងហើយនឹង
ក្លោមកទៀតក្នុងផែនការវាយចូលទីក្រុងភ្នំពេញក្នុងការជំលៀសខ្ញុំសូមបកទៅក្រោមបន្តិចដែរដើម្បីឲ្យដឹងពីកិច្ចការរបស់លោកក្នុងចលនាតស៊ូរបស់លោកក្លោមកខ្ញុំសូមខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថានៅក្នុងការចូលរួមក្នុងចលនាតស៊ូក្នុងដីរំដោះលោកធ្លាប់ដែរបានចូលរួមវគ្គបណ្ដុះបណ្ដាលផ្នែកយោធាទេ បាទបានទេរយៈពេលប្រហែលដែរលោកខ្លាចការរៀនសូត្រហ្នឹងតាំងពីសួរឡើងវិញទាំងអស់ពួកអ្នកបកប្រែអត់បកប្រែបានទេលោកឆាំសាយខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថាកន្លងមកគឺថាលោកបានចូលរួមក្នុងចលនាតស៊ូក្នុងដីរំដោះ J'allais signaler, Monsieur le Président, que nous n'avions pas eu de traduction de la réponse du témoin à la question de ma consoeur, mais je vois qu'elle repose la même question. មិញរបស់សាក់សៃទេហើយឃើញថាគាត់ចោតសំណួរម្ដងទៀតសាក់សៃឆ្លើយព្រោះមិញហ្នឹងសំណួររួចសួរឆ្លើយរួចហើយសំណួរនេះហើយសំណួរបន្ទាប់ទៀតមេធាវីមិនបើកក្បាលមីក្រូទេគាត់សួរហើយតែលឹងមុខទៅសាក់សៃគាត់ឆ្លើយអាចឆ្លើយបានឆ្លងគ្នាបានតែឆ្លើយឆ្លងគ្នាបានតែពីរនាក់នោះទេពីព្រោះសំណួររបស់គាត់មិនចូលក្នុងប្រព័ន្ថបកប្រែភាសាទេ យើងឲ្យគាត់តាំងសំណួរចុងក្រោយនឹងឡើងវិញមេធាវីបែរជាតាំងសំណួរចាប់តាំងពីដើមទីមកវិញគាត់ត្រែកថាពេលវេលាខ្លីប៉ុន្តែការប្រើប្រាស់ពេលវេលារបៀបនេះទំនងជាមិនមានប្រសិទ្ធភាពទេពេលវេលាខ្លីគួរតែប្រើប្រាស់របៀបនិងបច្ចេកទេសក្នុងការសួរឲ្យមានប្រសិទ្ធភាពនិងមានប្រយោជន៍ក្នុងការស្វែងរកការពិត សូមអរគុណលោកប្រធានឥឡូវខ្ញុំឆ្លងចូលទៅសំណួរមួយទៀតនៅក្នុងថ្ងៃ 11 ខែ 1 នៅមុខសាប់រេញាលោកបានឆ្លើយថាកងទ័ពរបស់លោកក្នុងដែនរំដោះនឹងបានសហការជាមួយវៀតណាមក្នុងចលនាតស៊ូនៅកំពង់ស្ពឺតាកែវនិងកម្ពូតខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថាពេលនោះអ្នកណាជាអ្នក គត់គង់អាវុធយុទ្ធភណ្ឌនិងស្បៀងដល់កងទ័ពចលនាតស៊ូនឹងខ្ញុំមិនចង់បាត់ឆ្លៃវិញទេទេពីព្រោះរឿងវាកិច្ចការងារក្នុងនេះវាជាក្របខណ្ឌចលនាលុត្រាតប្រធានចលនា ដឹកនាំនេះវាអធិប្បាយឲ្យរឿងខ្ញុំបានវាគ្រាន់តែជាកម្លាំងសម្រាប់ធ្វើពលកម្មជីវិតទេក្នុងឋានៈជាយុទ្ធជនបាទខ្ញុំមិនបានរៀបរាប់ទេពីដំណើរការដំបូងបាទនេះខ្ញុំជម្រាបជូនប៉ុណ្ណឹង សូមអរគុណលោកឥឡូវខ្ញុំសូមឲ្យលោកបញ្ជាក់ម្ដងទៀតដែរ នៅថ្ងៃ 17 មេសា 75 លោកក៏បានបញ្ជាក់នៅមុខសាប់រាជាដែរថាលោកទទួលផែនការវាយលុកចូលទីក្រុងភ្នំពេញតើពេលនោះអ្នកណាជាអ្នកដាក់ផែនការហើយនឹងជាអ្នកដឹកនាំរួមការប្រយុទ្ធនេះ បាទក្របបတ်បញ្ជារបស់មេបញ្ជាការ ក្នុងឋានៈកងពល ប៉ែកខាងត្បូង មកសហការ ប៉ែកខាងជើង បាទមានសូសរឿនជាប្រធានកងពលបាទក្រៅពីសូសរឿនតើមានអ្នកណាលោកទទួលបញ្ជាផែនការពីអ្នកណាទៀតទេលោក បាទគាត់ចង់ដឹងលំដាប់ចាត់តាំងពីកងពលបន្តមកវរៈសេនាធំវរៈសេនាធំមកវរៈសេនាតូចវរៈសេនាតូចមកដល់អនុសេនាធំបានមកដល់អនុសេនាតូចបាទខ្ញុំបានទទួលផ្ទាល់
chẳng mềm chia cao cho mát riêng rộp bềm nó thế thôi. Mà chút bàn tập năng. Sao mọi con rộng. Ta lúc mình đang thấy thà đẹp ná chỉ nẹ mê. Lỡ sâu sở rươn tật tiết. Nông ca bình chia phán ca vai lúc cho Phnom Penh. Bà à, kẹo mềm chia cả con tập chất chườn hào mộc bà sôm ở côn lục pê đại Phnom Penh tới ban rụng đỏ hời tá lục cho nơi tì tàng ná hời lục tụ bình tục mục pru nhạc lá. Mà bế rộng đọc rộng bình hai. Mà con bọc nhóm bán nó cho tí tăng nó chung bình xa thầm mây. Chặt chay cầm lăng cực tí cả lãnh tựa. Ô con lục, khăn ông phán ca để lục tựa bình tục. Ta lục miên tựa bình tục phán ca chùm lia bởi chế chôn chanh bí tí cọng thế lục. Rước bắt mình chia chấm lia. Và chia chôn chanh bị tí cọng nóng. Mình tha trâm tí cọng tí rung khai tí rung sốc đấy. Ở tí tăng cái lại nà để vay. Bao xâm át hái cứ trâu ta đánh chanh không mơ để dạ ca nóng nữa. Chứ bắt mình chia mà. Ô con lúc. Ta lúc bình chia. Còn lúc từ tua bình chia. Phan ca chấm lia bị thân nạn đấy chứ. Và bật mình chia tao lòng đáp mê mình chia cả cực thân ạ được. Ô cún, ta khăn ông phán ca chùm liên nâng. Cảm lúc hay nâng không phải xin lúc. Ta miên bởi chùm mê môn bê vay chô Phnom Penh. Phán ca này đã môn bê vay chô Phnom Penh. Rứa cầu vay chô Phnom Penh hai bạn đã phán ca nâng chưa? Và phải nửa cá đã môn bàn thuê cao ấy thì mà chỉ mới chung phần nâng kia. Khăn ông phải nửa cá đã đạt luôn. Ta miếng cá bởi chung ấy. Miếng cá bởi chung ấy hay bởi chung nơi cả lấy nạc lá. Ta một bôi mũi mũi rồi cả bởi chung tiền mũ tại mặt đó luôn. Và tam phèn cá cứ bị chôm tam mục bùn, phần té chìa phèn cá rốn cứ ong cặp phép sập sai, mà sập sai chỉ tư ăn vót cá nghe chìa phù mục, mà hai nâng miên bị thiên cá túc tốt cày chìa phép cá khăng cày, tam cột mục bùn được không? Ông bán mấy lúc ba mình chẹt thà lúc từ tua mình túc Pê đẹp nông bình vải bái, lúc tôi bình tốt nơi kháng sát thơ mây. Ta nơi pê nu, lúc căn côn thì hiên bảo mà nét. Hai lúc bàn khơi, nâng bàn phơi ích lá chứ. Bà, nhóm không thân nạ mà chia ca nụ sản thông, rong nụ sản thông. Bởi chứ thì hiến miên mà rơi một phây nè. Mà ca phía trong chấm nói. Nè sai bản thân chúng nè vinh nâu ở đây nè xa thầm ấy đi. Mà tu nè tí cứ ca phía cõi ca đinh. Mà phải chia chôn thói không mùi dạy đi hái. Còn nó ca phía ở sân sốc cực chứa rõ. Khai cái lô miên dập hiếp ca phía prai prul. Nó thay cõi tỏ tỏ tiết.
ហើយនឹងសម្អាតនៅក្នុងប្រព័ន្ធទីក្រុងចំមុខសញ្ញាដែលខ្លួនទទួលខុសត្រូវ បាទ ពេលដែលលោកក្តាប់ផែនការទទួលបន្ទុកនៅម្ដុំសាថ្មីណានឹងក៏ទទួលបន្ទុកការបោះសម្អាតទីក្រុងភ្នំពេញតើលោកបានឃើញប្រជាជនដែលជំនាញនឹងមានលក្ខណៈបែបណាខ្លះហើយផែនការជំនាញនេះជាផែនការជំនាញដោយបង្ខំឬមួយក៏វាប្រជាជនទៅតាមស្រួលលោក បាទអារឿងថាបង្ខំឬមិនបង្ខំអានឹងវាពិបាកថាដែរព្រោះតាមមុខព្រួយខ្ញុំបាទមើលតែតាមមុខព្រួយផ្ទាល់ខ្លួនអត់មានបង្ខំទេពរិយាកាមាន 3 4 5 ថ្ងៃរហូតដល់មកទឹកនោះបានចេញអស់បាទអត់មានបន្ថំទេតាមមុខព្រួយមួយមួយដែលអាចបើកផ្លូវឲ្យចេញតាមស្ថិរភាពកុំឲ្យវាមានអសន្តិសុខបាទ អរគុណលោក នៅតំបន់ដែលលោកកាន់កាប់តើលោកមានបានពិនិត្យនិងទទួលបាននៅកម្លាំងតបតនៃទាហានដែលនៅសេសសល់ទេទាហានលន់នល់ហើយលោកមានបានទទួលប្រមូលក្អែទាហានឬក៏ប្រមូលគ្រឿងអាវុធទេនៅតំបន់ដែលលោកកាន់កាប់ តែអង្គភាពខ្ញុំផ្ទាល់ มันមានបានប្រម៉ែប្រមូលទទួលអីផ្សេងផ្សេងទេពូមានក្នុងអង្គភាពរួមគេបានទទួលមែនទេប្រម៉ែប្រមូលគ្រឿងសត្រាវុធអីមិនឲ្យមានគ្រឿងផ្ទុះនៅជាប់នឹងខ្លួននេះបាទមិនឲ្យចេញជាជនស៊ីវិល ហើយតំបន់ដែលលោកកាន់កាប់មានកម្លាំងតបតវិញឬមានកម្លាំងបាញ់តប្រឆាំងអីវិញចា បាទក្រោយនៃមុខសញ្ញាដែលខ្ញុំបាទនេះវាអត់មានបញ្ហាតបតគ្នាទេមានសភាពស្ងប់បាទចុះចំពោះប្រជាជនណាដែលមិនព្រមចេញឬក៏លាក់ខ្លួននៅក្នុងអាគារទាំងអស់នោះតើខាងលោកមានផែនការយ៉ាងម៉េចដែរលោក សាកសីកម្មតនឆ្លើយតបសូមអញ្ជើញលោកមេធាវីអន្តរជាតិការពីក្រីលោកនួនជាមេធាវីកុកពីលោកប្រធានខ្ញុំជំទាស់ទៅលើសំណួរនេះសំណួរនេះគឺស្នើឲ្យសាកសីក៏ធ្វើការទាយស្មាន ខ្ញុំសូមស្រាវលោកប្រធានខ្ញុំយល់ថាសំណួរដែលខ្ញុំសួរដល់សាកសីនេះគាត់បង្ហាញនៅ ផែនការដែលគាត់ទទួលនឹងអង្គការចាត់តាំងដែលគាត់ទទួលពីថ្នាក់លើចឹងព្រោះថានៅក្នុងផែនការជំនឿវាមានការជំនឿចេញហើយនឹងអ្នកខ្លះមិនព្រមជំនឿចឹងបានថាគាត់ដែលជាអ្នកទទួលបន្ទុកនៅក្នុងផែនការនឹងតើគាត់មានវិធានការទប់ទល់យ៉ាងម៉េចដែរចំពោះអ្នកដែលអត់ព្រមចេញបាទត្រីជំទាស់របស់មេធាវីអន្តរជាតិការពីក្តីលោកនួនជាមិនមានប្រសិទ្ធភាព សាកសីឆ្លើយតបទៅនឹងសំណួរដែលសួរឡើងដោយមេធាវីនាំមុខតំណាងដើមរឹងរត់របស់ពីនេះមិនមែននេះខ្ញុំបាទគាត់បានបញ្ជាក់ថាអ្នកដែលចចេះអ្នកដែលរឹងរូសហើយមិនព្រមចេញនេះតែចំពោះឲ្យផ្ទាល់មុខសញ្ញាខ្ញុំមិនមានប៉ុន្តែមុខសញ្ញាតាមអង្គភាពផ្សេងៗគេមានបាទ ប៉ុន្តែនៅតែត្រូវតែទៅបាទអត់មានធ្វើទុកបុកម្នេញឬក៏បាញ់ប្រហារជីវិតអីទេបាទកន្លងទៅព្រោះសមរភូមិនេះត្រូវបញ្ចប់យើងអត់មានឲ្យបង្ហូរឈាមនៅក្នុងអតីតសមរភូមិក្រុងនេះទេបាទនេះតាមគោលការណ៍អនុវត្តកន្លងមកបាទអរគុណលោកសាក់សីខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថានៅក្នុងតំបន់ដែលលោកកាន់កាប់ពេលដែលប្រជាជនជំនឿបដើបដើទៅហើយនេះ
តើលោកមានបានពិនិត្យឃើញមានប្រជាជនស្លាប់ច្រើនណាស់នៅផ្លូវឬមួយក៏មានអ្នកជំងឺឬមួយក៏អ្នកណាដែលគ្មានលទ្ធភាពមានលទ្ធភាពអាចទៅបានចា៎ បាទ ខ្ញុំ បាទ សូម ឆ្លើយ ចម្លើយ នេះ ព្រោះ ថា ខ្ញុំ បាទ គ្រប់ គ្រង មិន បាន ទេ ហើយ ក៏ មិន ដឹង សប គ្រប់ ដែរ បាទ ការ ងារ វា ទៀប ហើយ ស្ថិរភាព នៃ សមរ ភូមិ វា ទលំ ទលាយ បាទ យ៉ាង អញ្ចឹង បំពេញ ចតប កិច្ច ចំពោះ មុខ បាទ តួ នាទី ខ្ញុំ បាទ មាន តែ ប៉ុណ្្នឹង ទេ លោក សាក់សី តើលោកអាចបញ្ជាក់បានទេថាចំនួនប្រមាណថ្ងៃដែលប្រជាជនចេញផុតអស់ពីទីក្រុងភ្នំពេញ ចំនួនប្រហែលជា 7 ថ្ងៃ អរគុណ តើនៅពេលនោះ តើវរៈសេនាណាដែលទទួលបន្ទុកបោះសម្អាតទីក្រុងភ្នំពេញឬមួយក៏យកកម្លាំងពីខាងក្រៅមកថែមទៀតលោក កម្លាំងពីខាងក្រៅគ្រាន់តែនៅជ័យជុំវិញ បាទ កម្លាំងនៅខាងក្នុង ខ្ញុំបាទជម្រាបជូនថាមាន 3 កងពល កងពលរបស់យុទ្ធភូមិភាគពិសេស បាទ អរគុណលោកឥឡូវខ្ញុំឆ្លងចូលដល់ខាងផ្នែកមន្ទីរសន្តិសុខអូកន្សែងលោកបានបញ្ជាក់នៅមុខសាភរិញ្ញាថាលោកបានទទួលការចាត់តាំងពីសូសរឿនប្រធានកងពល 801 ឲ្យទៅធ្វើជាប្រធានមន្ទីរអូកន្សែងខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថាហេតុអីក៏សូសរឿនជ្រើសរើសយកលោក ខ្ញុំ ដល់ គាត់ សួរ បញ្ជាក់ អញ្ចឹង ក៏ ពិបាក ឆ្លើយ ដែរ បាទ តាម ពិត ទៅ វា ពី ដំបូង បាទ ដែល គាត់ នៅ កាន់ មេ បញ្ជា ការ កង វរៈ សេនា តូច នេះ គាត់ ចង់ យក ខ្ញុំ បាទ នឹង ធ្វើ ជា នារសា បាទ បាទ អា នេះ ជា រឿង មនោ សញ្ចេតនា បាទ ប៉ុន្តែ ខ្ញុំ បាទ មិន ធ្វើ នារសា ចង់ តែ ទៅ កង វា បាន ប្រយុទ្ធ នេះ ជា អារម្មណ៍ របស់ ខ្លួន ឯង នឹង ដល់ អញ្ចឹង និស័យ គាត់ ហើយ នឹង ខ្ញុំ ទៅ ជា ការរាប់រងការរាប់រងមួយដូចជាបងហើយនឹងប្អូនកូនហើយនឹងក្មួយអញ្ចឹងណាវាមាននិស័យអញ្ចឹងគាត់មើលទៅវាឃើញសាច់ការការងារជាក់ស្ដែងហើយចំហគ្រូខ្ញុំបាទផ្ទាល់នឹងបំពេញករណីកិច្ចគ្រប់សារពើមកគាត់វាមើលដូចថាវាមានអារម្មណ៍ណែទឹកចិត្តជាមនុស្សអ្នកអារម្មណ៍ណែជាអ្នកពឹងពាក់ឬក៏ជាអ្នកដាច់ខាត បានជាគាត់ណែសុកចិត្តសាកសួរហើយនឹងតាមអង្គភាពជម្រើសយកខ្ញុំបាទយមមកបាទជម្រាបជូនប៉ុណ្្នឹងទេបាទអរគុណណាស់ឥឡូវដល់ពេលសំណងសម្រាប់ហើយអំពីការសម្រាប់មកពេលនាទីអញ្ចឹងពេលនេះស្ថិតរហូតដល់ម៉ោង 11:00 នៅក្នុងឡុងពេលជប់សម្រាប់នឹងឲ្យអញ្ជើញគាត់មកកាន់កន្លែងផ្សាយកម្មវិញនៅវេលាម៉ោង 11:00 សម្រាប់ចុះសូមអញ្ជើញក្រោកឈរ